តតាំងជាមួយនឹងសត្រូវគ្រប់ពេលវេលាសុខទុក្ខរបស់ពួកគាត់គឺជាសុខទុក្ខរបស់ពួកយើងទាំងអស់គ្នា បើសិនជាខ្ញុំបានប្តីដូចជាលោកចៅពញាមិនដឹងល្អយ៉ាងណាទេអូ គេយកជំនួនហ្នឹងណាទៅជូនរាជការឬក៏គេយកទៅក្នុងផ្ទះខ្លួនឯងណអើលោកចៅពញាឲ្យអ្នកឯងមកលក់ប៉ុន្តែយើងក៏មិនព្រមឲ្យអ្នកឯងមកលក់គៀនយើងទេពីដល់ហ្នឹងគឺជានៅបំរើនៅក្នុងផ្ទះរបស់លោកចៅពញា ប៉ុន្មានណា អឺ អូយនេះហ่าផ្ទះលោកចៅពញាហ៎អូយឲ្យមកយើងមកនេះយ៉ា ងាយយ៉ាថាអីទេ មិនក៏ដូចចិត្តលឿនម្ល៉េះខ្លាចយើងមែន យើងគ្មានថ្ងៃខ្លាចនឹងឯងទេក៏ព្រោះតែយើងយកប្អូននឹងឯងចា មួយមួយមកក៏ដូចខ្មោចខំប្រុសមិនបានអ្នកអើយណាតែនំល្ពៅខ្ញុំហ៎នំល្ពៅខ្ញុំឆ្ងាញ់ណាស់ណាអ្នកអើយណាតែនំល្ពៅខ្ញុំហ៎នំល្ពៅខ្ញុំឆ្ងាញ់ណាស់ណាចាអរគុណច្រើនណាស់អរគុណចាចាអរគុណណាស់ អីក៏អត់លែងណា ពួកដាច់ដល់ហើយបងអើយបងកាន់រមមើលអ្នកណា កុំចេះ ដេកហើយ ណែពួកមីកទឺ អេមកតែមិនឯងមីកទឿមែនហ្នឹងបីមហាមកប្រាក់គេតាមមីកទឿចង់មកប្រាក់គេមីកទឿឯងគ្រាន់តែមិនសូវខ្ពស់រៀងកទីកតលអស់អឺគុំរៀបរាប់បានឡើយហើយអ្នកចង់សួរស្អីអៀ ប៉ុន្មានណា អឺ ប្រាក់គេ អរគុណចា ហើយមានពុននៅ នៅ យកខ្ញុំមកណាចឹង អូយអាណាយកខ្មោច អាណាខ្មោច ហ្នឹង ថ្ងៃហ្នឹងខ្មោចយោតោះ អាតូចនៅលក់នំណាបងទៅនឹងផ្លែត បងតាណា អូយកុំចេះសួរ ប្រស្អាតចាំខ្ញុំជួយទិញនំណា បាទអង្គុយបាទ អើយនឹងម៉ៅអើយថ្ងៃត្រង់បាត់ទៅផ្លោះតន់អត់ទេនេះ អូយមកពីបាត់អីហ្នឹងណាឡាទីណែប្រុសក្មេងហ៎អូយអាតូចបងមកវិញហី យូរម្ល៉េះបង អូយយូរអីប៉ុណ្ណឹងហើយនំលក់អីនៅ អស់ហើយ ណែនាងណាគឺពួកខ្ញុំជាអ្នកជួយទិញណា អរគុណណាពួកមីកទឺ អឺអេខ្ញុំមិនឈ្មោះកទឿទេខ្ញុំឈ្មោះអាម៉ៃខ្ញុំឈ្មោះអាម៉ាលី អូយមកមិនសមឈ្មោះសោះតែយ៉ាង កុំភ្លេចមកលក់ទៀតណាប្រស្អាត បងមានការទៅរកអ្នកស្គាល់គ្នាបន្តិច មិនចេះបងថ្ងៃនេះចេះតែមានការរហូតចឹង អូយរឿងរបស់បងឯងកុំឆ្ងល់ច្រើនពេកមីងមានស្គាល់អឺផ្ទះយាយម៉បដែលគាត់ទៅជាថ្លង់ណា ហេស្គាល់មិនបានតែប្រពន្ធកាក់ជាងអាតូច អេយាយនៅផ្ទះសោះហ្នឹងណាតែក៏ខ្ញុំហៅមិនឆ្លើយយាយ អេណែទឹកអាងអីមកនេះអាចជាស្រីបេសាហាប្រវត្តិអាចជាស្រីត្រឹមត្រូវណាយ៉ាត់អាចធ្វើអំពើណែណែពីមកអានមកផ្ទះអាចមានការស្អី គឺខ្ញុំណាចង់ឲ្យយាយធ្វើស្នេហ៍តែក៏មិនឆ្លើយអញ្ចឹងនៅឬក៏អត់ហ្នឹងយាយអាអេយាយនៅផ្ទះសោះហ្នឹងណាតែក៏ខ្ញុំហៅមិនឆ្លើយយាយយាយអាយាយយាយអើយទេល្បីចាំមីកាចាស់នេះអូឯងផ្លេចថាគាត់នេះទៅជាធ្ងន់ហើយយ៉ាប់មែនណាយាយ អេកណ្ដុំឆែមកែវឆាអេមិនលំកាច់នេះមកស្អីដាក់តិចអញហេចង់បែកក្រាស់តិចអញ នេះមកពីយាយទៅជាធ្ងន់ខ្លួនឯងកុំបន្ទោសខ្ញុំ អូយបានហើយនិយាយតិចតិចទៅចាំបាច់ស្រែកអញនេះចង់បែកក្រាស់តិចណាថ្ងៃនេះនៅក្មេងស្អាតតែនៅចាញ់អញបន្តិច ហើយសម្រាប់ប៉ុនខ្ញុំអីនៅចាញ់យាយទៀតហ៎ អើអញនៅក្មេងស្អាតណាស់ត្រូវដឹងណា ចាយាយ អឺអញ្ចឹងនឹងឯងគួរតែប្រើសម្រស់ដើម្បីទាក់ប្រុសទៅបើថាមិនចេះទុកអញបង្រៀនអូឬមួយក៏ឯងនេះចង់ធ្វើស្នេហ៍ដាក់ប្តីគេអញមិនធ្វើឲ្យជាដាច់ខាតព្រោះថាវិបាកណា ក៏ប៉ុន្តែបើសិនជារឿងនេះបានសម្រេចណាយាយ មិនខ្វះប្រាក់ចាយនោះទេព្រោះអ្នកដែលខ្ញុំចង់ធ្វើស្នេហ៍ដាក់គេគឺជាមនុស្សដែលមានយសស័ក្តិឋានៈខ្ពង់ខ្ពស់ទ្រព្យសម្បត្តិ រឿងអីដែលអញជឿនឹងឯងនោះថាបានជោគជ័យហើយមិនភ្លេចអញ ណែខ្ញុំកក់យាយសិនដើម្បីឲ្យយាយជឿ ចៃមកកាក់ហ្នឹងយកទៅធ្វើស្អីគ្រប់ហា អូយខ្ញុំគ្រាន់តែកក់យាយសិនតាបើសិនជារឿងនោះបានជោគជ័យមាស100តម្លឹងនឹងខ្លាយជារបស់យាយ ពិតមែនទេ ចាខ្ញុំទៅកុហកយាយធ្វើអី អើបើសិនវាជាការពិតណារឿងបាបអញទុកម្លាយសិនចុះ ណឃើញទេខ្ញុំថាប្រាក់នៅតែទិញក្បាលយាយបានតឡើយ ហាថាម៉េចម៉េច អូយគ្មានអីទេយាយខ្ញុំថាយាយនេះធ្វើឲ្យលឿនៗទៅ អើណែកុំឃើញអញប្លង់កុំចង់បន្លំណាអញស្ដាប់បានទាំងអស់ចាំមកផ្លេតអូណែយកទៅយកទៅដាក់ក្នុងចំណីអាហារឲ្យប្រុសមនុស្សនោះឆៃទៅវានឹងងប់នឹងឯងដកបានមិនរួច ពិតមែនទេយាយ ពិតពិតសំខាន់ណានឹងឯងអាចយកទៅដាក់បានឬក៏អត់ កុំបារម្ភអីយាយខ្ញុំមានវិធីរបស់ខ្ញុំឯងតែសំខាន់ណាមិនដឹងថាបកកែឬក៏អត់ផង បើមិនជឿជាក់ឲ្យមកអញវិញ អូយយាយខ្ញុំគ្រាន់តែនិយាយលេងតា នឹងឯងនេះណែកុំភ្លេចសន្យាណាមាស100តម្លឹង ចាយាយម៉ែ អើមកផ្ទះវិញហើយហ៎មីកូនចឹងល្អហើយឯងលោកធ្វើស្អីហាបានឲ្យប្អូនមកផ្ទះវិញតែម្នាក់ឯងអញ្ចឹង គឺថាខ្ញុំមានការបន្តិចបន្តួចហ្នឹងណាម៉ែណាមួយអាតូចវាធំហើយមិនក្មេងដូចពីមុនណាម៉ែកុំបារម្ភពេកមើល អើហើយយាយអញ្ចឹងនេះឯងដកប្រាក់មកកាក់ទៅណាហា គឺខ្ញុំយកទៅទិញក្រែមម្សៅហ្នឹងណាម៉ែហូយមកកាក់សោះក៏ល្អដែរ សិតទៅដកប្រាក់មកកាក់យកទៅទិញក្រែមម្សៅហើយនឹងឯងធ្វើខ្លួនអាណាគេមើល ហើយចុះអ្នកណាមើលក៏មើលទៅម៉ែវាមានតែខាតអីប្រមាណ ប៉ុន្តែបុរាណណាគេមានដំណំណា ដំណំអីម៉ែ ព្រោះពេលនេះហាដងវាកំពុងតែចាប់ដៃច្បាំងជាមួយនឹងពួកអាសៀមឯងមិនគួរលាបក្រែមម្សៅទេវើយ ហាហើយមានពាក់ព័ន្ធអីជាមួយខ្ញុំម៉ែ ពាក់ព័ន្ធពីព្រោះថាវាជាគូតដឹងរបស់ឯងណា ជាកូនដណ្ដឹងតែមិនមែនជាប្តីឯណាម៉ែម៉ែចេះតែរំលឹកពីអាដងរហូតចាំបើសិនជាអាដងងាប់ក្នុងសមរភូមិខ្ញុំត្រូវយកខ្មៅធ្វើប្តីមែនទេម៉ែ អើម៉ែអូយនេះច័ន្ទមកនឹងឯងនេះហាពិតជាអពមង្គលមែនពេលអាក្រក់បែបនេះហ่ะចេះនិយាយចេញមកកើតដែរ អូយម៉ែខ្ញុំ អើហើយកន្លងស្អីនឹងនាងច័ន្ទ គឺគឺកន្លោដាក់ក្រែមម្សៅហ្នឹងឯងម៉ែចេះសួរតកើត អើបើអញ្ចឹងដាំបាយដាំទឹកឆៃទៅ ចាម៉ែខ្ញុំដឹងហើយ នៅអង្គុយពីបងដល់ណាទៀតហា ចាចាម៉ែចា ណាលោកស្រឡាញ់យើង អត់ ចេញញ៉ាំឆ្ងាញ់ណាស់ ភឹមសាកទេតមើលថាកូនរបស់យើងនេះប្រុសឬក៏ស្រី អូយច្បាស់ជាប្រុសជាទេវបុត្រចុះមកពីលើឋានសួគ៌មកចាប់កំណើតដល់លោកជំទាវ នាងភឹមឯងនេះហ่ะប៉ិនបញ្ចរយើងមែនណា បើអញ្ចឹងលោកជំទាវច្បាស់ជាមានរង្វាន់ឲ្យខ្ញុំហើយមែនទេ អឺចាំយើងឲ្យហើយនៅពេលដែលកូនរបស់យើងកើតមកឯងគឺជាមេដរបស់គេណា ចាលោកជំទាវចាំខ្ញុំនឹងបង្វក់គេឲ្យខូចដូចខ្ញុំអញ្ចឹងអូ លោកជំទាវ អូលោកបងនាងភឹមបញ្ញាទៅយកទឹកត្រជាក់ត្រជាក់យកមកចូលលោកចៅពញាមកណា ចាលោកជំទាវ លោកបងច្បាស់ជាហត់ហើយចាំអូនណាឲ្យអ្នកបម្រើគេចំអិនស៊ុបឲ្យណា អូមិនអីទេទោះហត់យ៉ាងណាក៏បងសប្បាយចិត្តដែរពីព្រោះបងបានលើកដំណឹងពីសមរភូមិថាទាហានខ្មែររបស់ពួកយើងបានយកឈ្នះចោលសៀមឈ្លានពានគ្រប់ទីកន្លែងឯង មែនទេលោកបងនេះពិតជាដំណឹងល្អណាស់ នេះក៏ព្រោះតែទាហានរបស់ពួកយើងមានចិត្តអង់អាចក្លាហានហើយពុករបស់អូនគឺជាមេតបដ៏ខ្លាំងពូកែម្នាក់ ចាហើយក៏ព្រោះតែបារមីដូនតារបស់យើងតាមខំក្រងនិងថែរក្សាពួកគាត់ផងដែរអឺហើយចោលលោកបងមានជៀបថាលោកពុកត្រឡប់មកវិញនៅពេលណា មិនដឹងនោះទេក៏ប៉ុន្តែបងឮសូរថាចោលឈ្លានពានវាអាចនឹងវាយបកគ្រប់ពេលវេលាដូច្នេះហើយពួកគាត់ត្រូវតែមានការប្រុងប្រយ័ត្នជាប់ជានិច្ច តែទោះជាយ៉ាងណាអូនណាក៏សប្បាយចិត្តដែរនៅពេលដែលបានឮថាលោកពុកមានសុវត្ថិភាពហើយទទួលជ័យជំនះលើខ្មាំងសត្រូវបែបនេះ លោកចៅពញានេះទឹក នាងភីមចាំតែប្រាប់ចុងភៅឲ្យចំអិនស៊ុបពៅជូនលោកបងផងណា ចាលោកជំទាវ ណែនឹងម៉ៅអាជឿអត់ ជឿគេយាយម៉ាប់ ថាប្រុសក្មេងលក់នំអំពៅហ្នឹងណាលោកស្រឡាញ់យើង អត់ ថៃមិនជឿជឿមិនស្អាតហ៎ អត់ហ្នឹងហើយ អឺប្រហែលយើងហើយមិនស្អាតទៀត ចា ហើយចុះនឹងឯងនឹងស្អាត ស្អាតដែរហ្នឹង លើបាយខ្មៅដូចក្បី ចុះឯងស សដែរហ្នឹងណាបើមិនជឿសុននឹងយ៉ានឹងយ៉ាយើងហើយនឹងនឹងម៉ៅនឹងណាសជាង ខ្មៅតាំងពីគ្មានអាណាក្រំជាងអាណាផងក្បីទាំងអស់ អ្នកតែគេក៏មិនសជាងគេប្រហែលដែរមែនទេនឹងម៉ៅ ចាយាយម៉ាប់គាត់និយាយមកអញហើមបន្តិច ហេអញមានសាច់មិនហើមទេណា ណែយាយម៉ាប៉ាលោកជំទាវឲ្យមកធ្វើស៊ុបពៅជូនលោកចៅពញាអញ្ចឹងបញ្ញាបន្តិចទៅណា ណែនឹងភេម៉ាបញ្ញាប់មិនស៊ុបត្រូវប្រើពេលរងាស់ណា ខ្ញុំមិនដឹងទេលោកជំទាវបញ្ជាមកអញ្ចឹង ជំទាវភេមែន ហ្នឹងហើយឲ្យលឿនលឿនទៅ បើចង់លឿនណាថ្ងៃប្រើសិនជប់ទៅ អូយណែបើខ្ញុំចេះសិលមែនណាខ្ញុំមិនជប់សុំទេខ្ញុំនឹងជប់យាយម៉ាប់ឯងនោះឲ្យខ្លាចទៅជាអាចគោតែម្ដងធ្វើឲ្យលឿនលឿនទៅម៉ាក់ស្ទុះទៀតណាខ្ញុំមកយក លហន់លហន់ចឹងបានធាក់ជើងតា ខ្លាំងបានតែនៅក្រៅខ្នងគេទេនឹងឯងនេះហូ អូយមកពីខ្ញុំមិនចង់ឆ្លោះហ្នឹងហើយយាយ មិនចង់ឆ្លោះឬក៏ខ្លាចគេ តែយាយមកអញដែរហ្នឹង ទៅតរត់ទិញមកទិញអីមកយកធ្វើសព ចាយាយ កញ្ញាតរត់ឬឈើមក ចាយីម៉ាំ ពួកវាហៅយើងយីម៉ាប់យីម៉ាប់ចឹងតើបានគីឡូយើងចេះតឡើងមិនចោះសង ស្អែកនេះជីវិតយើងនឹងត្រូវផ្លាស់ប្ដូរលោកចៅពញា នេះចាន់ អូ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 យម៉ែចេះមកបញ្ញាតកើត ម៉ែមិនបាត់និយាយទេឯងផ្លឹកខ្លួនឯងតើនេះឯងកំពុងតែគិតដល់អ្នកណាហា គ្មានទេម៉ែ អើបើមិនបាត់គិតស្អីទេក៏លឿនលឿនទៅឲ្យឆាប់ដាច់ទឹកដើម្បីជួយវិញទាំងអស់គ្នាណា ហើយថ្ងៃហ្នឹងវាច្រើនណាស់ម៉ែ អើក្រៃឯងប្រាប់ថានឹងតាមនឹងមនុស្សច្រើនអ៊ូអរនោះអីហើយនោះដាច់ទៀតអញ្ចឹងហើយម៉ែធ្វើឲ្យច្រើនច្រើនហ្មងទៅ អូយម៉ែនេះពិតជាលប់លន់មែនណា លុបលុនក្បាលនឹងឯងស្អីលុបមួយដល់កាក់ហ្នឹងវាមិនអាចខាច់ជាស្ថីទេ ក៏ប៉ុន្តែបើសិនជាម៉ែចង់ខ្លាចជាស្ថីមិនបាច់លក់នំទេខ្ញុំមានវិធី វិធីស្អីនឹងឯង ម៉ែចាំតែមើលទៅ អើអញចាំមើលហ្នឹងអញមិនតន់ងាប់ទៅណាក៏ប៉ុន្តែពេលនេះណានឹងឯងក៏លឿនលឿនទៅអញអាននឹងវិចនេះ ចាម៉ែចា នេះនេះ ភ្លាត់អ្នកប្រាចេះស្ទតណាកងតែមានផ្លេចអញ្ចឹងម៉ែកុំជឿជាក់ពេក គុំណាប់កាប់ឃ្លោងណាស់នឹងឯងនេះរក មក អឺគឺថាខ្ញុំឃើញលោកជំទាវហើយនឹងលោកចៅពញាកំពុងតែផ្អែមល្ហែមនឹងគ្នាទៅខ្ញុំមិនហ៊ានរំខានហ្នឹងណាលោកជំទាវ អេចុះនាងភីមខ្លាចជាមនុស្សក្រែងចិត្តយើងតាំងពីពេលណាមកក្រែងរាល់ថ្ងៃនេះនាងភីមឃើញអត់ទេថាយើងតែងតែផ្អែមល្ហែមជាមួយនឹងលបង ខ្ញុំនិយាយលេងហ្នឹងណា បានហើយអញ្ចឹងណាឯងប្រញាប់ទៅមើលនៅផ្ទះបាយទៅណាថាយាម៉ាប់នេះធ្វើអាហារពេលព្រឹកហើយឬនៅយើងណាអានទទួលទានជាមួយនឹងលបង ចាលោកជំទាវ ទៅយកពុករបស់ឯងនេះស្រាប់តែតែពួកអាចោសៀមសម្លាប់ គឺដោយសារតែខ្ញុំនេះចូលមកដល់លោកជំទាវធំនឹងលោកចៅពញាតែបើមានលើកក្រោយវាខ្ញុំនឹងសងវាគុណនឹង10 កុំខកអញឲ្យសោះណាអញអាចជួយនឹងឯងបានក៏អាចបំផ្លាញនឹងឯងបានដូចគ្នាត្រូវចាំ ពួកវាគឺជាចោលតចំនួនប្លន់ទឹកដីរបស់ខ្មែរ ស្អីអញជួយទៀតហើយឯង នេះម៉ែគ្រូចង់បញ្ចប់ត្រង់ហ្នឹងមែនទេ ហើយចង់រឿងល្អរបស់នឹងឯងនេះគឺជាស្អី ខ្ញុំខ្លាចជាជំទាវតូចរបស់លោកចៅពញាហើយម៉ែ ហមដងឡាគី ក្អាច់អើអញសើចផងអញធ្វើការងារផងមិនដូចជានាងឯងទេដើរទៅដើរមកគ្មានជួយធ្វើការងារស្អីសោះ ខ្ញុំមិនជួយទាគឺនៅតែជាទាទោះបីយកវាមកពាក់មកកត់ហើយក៏វាមិនអាចខ្លាចទៅជាហង្សបានដែរមិនដូចជាលោកជំទាវរបស់ខ្ញុំនោះទេគឺ គឺជាកូនរបស់លោកមេតបដ៏ថ្លៃថ្នូរចាស់វានឹងស្អីហឹមហើយពេលកំភ្លៀងថ្ងៃមុនណាខ្ញុំនឹងចងចាំទុក ហឹមនាងភីមហើយនាងភីមកុំណាបង្កចំនួនអី